អភិលោកផ្ទះលោករថយន្តផលិតករហុយយ៉ាឡេងឈៀងមកប្រកាសលោកវិស័យអចលនទ្រព្យនៅខេត្តសៀមរាបវិញម្ដងផលិតករហុយយ៉ាឡេងទើបតែប្រកាសថ្មីៗនេះថាលោកបានបរាជ័យក្នុងការផលិតភាពយន្តគ្រោះជីវិតកូវីដ-19រហូតខាតទុនរាប់ម៉ឺនដុល្លារដោយលោកប្រកាសលោកផ្ទះដំឡើងជាង100,000ដុល្លារនិងរថយន្តផ្ទាល់ខ្លួនរបស់លោកដើម្បីសងបំណុល ការតាំងចិត្តជ្រងឲ្យភាពយន្តខ្មែរក្រោកឡើងតាមរយៈផលិតករហុយយ៉ាឡេងហាក់ដូចនៅត្រឹងសិនខណៈដែលផលិតកររូបនេះចេញមកប្រកាសថាលោកងាកមកលូកដៃក្នុងការលក់វិស័យអចលនទ្រព្យនៅខេត្តសៀមរាបវិញម្ដង លោកហុយយ៉ាឡេងបានបង្ហោះសារជាសាធារណៈនៅលើបណ្ដាញសង្គម Facebook របស់លោកថាជម្រាបសួរបងប្អូនខេត្តសៀមរាបពេលនេះខ្ញុំកំពុងឈរជើងនៅទីលានប្រលានយន្តហោះថ្មីលើទឹកដីអភិវឌ្ឍថ្មីខេត្តសៀមរាបខ្ញុំមានគំនុំនឹងភាពយន្តខ្ញុំរត់ចេញពីភ្នំពេញដោយការឈឺចាប់តែខ្ញុំនឹងសងសឹកវិញដល់រាបណាខ្ញុំមិនបានធ្វើឲ្យភាពយន្តខ្មែរល្បីរន្ទឺលើពិភពលោកខ្ញុំស្លាប់បិទភ្នែកបញ្ជាទេមុខរបរភាពយន្តរបស់ខ្ញុ
ើវិស័យអចលនទ្រព្យជំហានដំបូងរបស់ខ្ញុំសូមប្រកាសបងប្អូននៅក្នុងខេត្តសៀមរាបបើបងប្អូនមានអចលនទ្រព្យប្លង់រឹងឲ្យខ្ញុំជួយផ្សព្វផ្សាយលក់ខ្ញុំនឹងជួយផ្សព្វផ្សាយលក់ឬបងប្អូនកម្ពុជាដែលស្រឡាញ់អចលនទ្រព្យខេត្តសៀមរាបចង់ឲ្យខ្ញុំជួយរកនិងជួយរកជូនបងប្អូនក្រោមតម្លៃទីផ្សារសូមទំនាក់ទំនង Telegram របស់ខ្ញុំនៅក្នុងនោះដែរលោកហូយ៉ាឡេងក៏បានលើកឡើងកន្លងមកថាលោកមិនបានឃ្លាតឆ្ងាយពីវិស័យភាពយន្តខ្មែរនោះទេលោកគ្រាន់តែចង់បដូរទីតាំងផលិតកម្មរបស់លោកមកនៅខេត្តសៀមរាបវិញក្រៃលោអាចនឹងប្រសើរជាងមុនព្រោះនៅភ្នំពេញរយៈពេល24ឆ្នាំលោកសល់តែបទពិសោធន៍ជូរចត់និងភាពបរាជ័យតែប៉ុណ្ណោះដូច្នេះលោកប្រើការតស៊ូជីវិតចុងក្រោយនៅលើទឹកដីខេត្តសៀមរាបផលិតកររូបនេះបានបន្តទៀតថាបើកិច្ចខំប្រឹងចុងក្រោយមិនបានថតរឿងព្រះអង្គជ័យវរ្ម័នទី7ប៉ុន្តែស៊ូស្លាប់នៅលើទឹកដីមួយនេះសូមអរគុណចំពោះការគាំទ្រ Top News